្នេហានេះកំពុងដើរលើផ្លូវតលហើយត្រឡប់ក្រោយជាជំរឹងដ៏ល្អបំផុតបងសុំទុំបងមិនអាចក្បែរមិនអាចថែសង្សារកំសត់ព្រោះបងហត់ហត់នឹងធ្វើឲ្យអូនយំបងអាក្រក់ស្រឡាញ់ស្រីម្ដង4 10នេះតែជាលេមានពីអ្នកគិតថាសាសំម្នាក់ជាគេម្នាក់ទៀតជាអូនបងនឹងខ្លួនអាត្មានិយមទើបបងខំបែកអូនដើមបីអូនគ្មានចេតនាយកអូនលេងសើចគ្មានចេតនាបោកបាញ់ឆោតអូនព្រាកុនឡងបងពិតស្នេហ៍អូនតែបេះដូងស្រឡាញ់គេពេញមួយជីវិតបងសុំទុំដែលធ្វើបាបចិត្តហ៊ានយកស្នេហ៍ពិតអូនមកជន់ឆ្លៀបងខំបែកអូនទៅតាមបីអូន